កុំធ្លោមីខ្មែរបន្លែធម្មជាតិមិនកុំធ្លោមីផ្ទះលេខ2មីក្រឡេកក្រឡុចមីបោកប្រាស់កុំធ្លោមីរបស់ខ្មែរយើងបន្លែធម្មជាតិកសិករតែចាំខ្ញុំប្រាប់តាំងពីដំបូងពូបារាំងនឹងអាមានទៅជួបកសិករខ្មែរយើងទៀតហើយ សូមបងប្អូនជួយគ្រប់គ្រងផលិតផលខ្មែរផងសូមឲ្យរបស់ខ្មែរនឹងលក់មានហាងឆេងកុំឲ្យថោកពេក កុំធ្លោផលិតផលខ្មែរដូចកុំធ្លោកសិករខ្មែរនៅទីនេះមានសាឡាដស្ពៃទឺស្ពៃចង្កេះនិងផ្កាស្ពៃខានសតែបន្លែធម្មជាតិអត់មានគីមីទេចឹងពូបារាំងនឹងអាមានមកជួយដាំសាឡាដដែរនេះមែនអង្គុយមួយផ្លេតឈឺចង្កេះដល់ហើយសរសើរកសិករខ្មែរយើងដល់ហើយ មកជួយមួយថ្ងៃនេះស្អែកមកទៀតអត់ បាទ ស្អែកស្ទុះទៀតអត់ មក2ឆ្នាំ ស្អែកមកឆ្នាំបានកូនកលីចា ចឹងបងមកធ្វើការនៅទីនេះរាល់ថ្ងៃ ចាចា ហើយម៉េចបន្លែហ្នឹងល្អជាងគេ ល្អជាងគេតែអត់មានហាងឆេង បាទ វាថោក បាទ ចា មេតវាល្អដោយសារអត់អត់មានគីមីទេនៅ ចា ទីនេះ ចាមើលរិចឲ្យអើយអាដេអុចតកៅស៊ីអីញ៉ាំបាញ់ឆ្នាំហ៎ បាទ ចា តែវាល្អ ចា ពេលមានតកើមានន័យថាជា product ល្អដោយសារអត់មានគីមីទេធម្មជាតិ អត់មានតកើអត់ធម្មជាតិទេហើយបងចង់ផ្ដល់ message ឲ្យអ្នកមើលវីដេ ចា អូ ចាសូមឲ្យបងប្អូនខ្មែរជួយគ្រប់គ្រងរបស់ខ្មែរផងឲ្យដូចសាឡាត់ដូចស្ពៃហើយស៊ីមអាដេស្ពៃហើយស៊ីមអីពេលបានផលលក់ទៅថោកអញ្ចឹងអត់មានកម្លាំងដាំទេ បាទ ចាដូចថាអើយសាឡាត់អីអញ្ចឹងបានលក់ទៅថោកពេលដែលយើងដាំបានថោកពេលយើងដាំមកកើតសោះបានមានហាងឆេងគ្រាន់ទៅ បាទ ហើយថ្លៃតែរបស់ដែលនាំចូលពីគេដូចសាឡាត់ស្រួយសាឡាត់អីអញ្ចឹងថ្លៃរបស់គេ1គីឡូសក់70 80របស់យើងបាន1គីឡូ1500អី បាទ ចាដល់អញ្ចឹងអ្នកចការយូរយូរទៅអត់មានទឹកចិត្តដាំទេ បាទអញ្ចឹងអ្នកតគ្នា complete control កសិករខ្មែរ ចា បាទអរគុណច្រើនមិញបងប្រាប់ខ្ញុំឈឺខ្នង ចា ចឹងមានកំណត់នេះខ្ញុំជួនឲ្យ ចាអរគុណច្រើន កៃយ៉ាងទីនៅក្នុងមាន80ស្លឹក ចា ហើយបើសិនឈឺខ្នងបិទ បិទខ្នង ហើយបិទឈឺ បាត់ឈឺទៅណាបាត់ទៅនឹង បាទសម្រាប់បងប្អូនឈឺចង្កេះជាប់ចង្កេះថ្លក្រេកចុករយតាមរាងកាយកាហ៊ីយ៉ាងទីជួយបានកាពិតយ៉ាងទីល្អមែនទែនខ្ញុំធ្លាប់ប្រើខ្ញុំទីនេះ100 200 អរគុណច្រើន អរគុណច្រើន បានឲ្យវ៉ាន់ឲ្យណៅខ្ញុំ បន្លែធម្មជាតិល្អមែនទែនអ្នកតគ្នាការពិតគេប្រើតែជាអតិល្អប៉ុណ្ណឹងហើយឃើញភ្លាមចង់ញ៉ាំភ្លាមចេញចេញពីចង្ការមកវិញធ្វើម្ហូបជាមួយផលិតផលខ្មែរពិតពិតៗមីជាតិរបស់ខ្មែរជាមួយនឹងស្ពៃចង្កេះធម្មជាតិហើយសាច់យូសាច់ជ្រូកចឹងបង្កាត់ភ្លើងដាំទឹកស្រកមីសិនហើយហាំងសាច់ជ្រូកអូពណ៌ស្អាតដូចស្បែកពូប្រាំងលីងស្ពៃកាត់វាដាក់ខ្លាញ់នៅក្នុងខ្ទះហើយរីងខ្ទឹមសដាក់សាច់ជ្រូកហើយថែមអំបិលមីរួចហើយដាក់ស្ពៃគុណភាពពេលវាឆ្អិនតិចថែមមីទាំងអស់ហើយជ្រូកច្របល់គ្នាឲ្យមីត្រូវគ្រឿងសំខាន់ស្រួលធ្វើហើយឆ្ងាញ់ទៀតថែមពងមាន់ជាងពីរគ្រាប់នៅលើកាន់តែទៅនងចឹងកុំខាត់ពេលវេលាយូរញ៉ាំ អូរសជាតិដូចបបរមាន់ឈ្ងុយឆ្ងាញ់ ណាពូឆ្ងាញ់ណាស់ មីខ្មែរឆ្ងាញ់ខ្លាំងណាស់ អឺ មេដាមានអឺឆ្ងាញ់ណាស់ពូម៉ាំងអឺពូកែញ៉ាំច្រើនណាស់មានបាទពូឆ្ងាញ់ខ្លាំងពេកចឹងនៅសល់មីច្រើនធ្លឺញ៉ាំទាំងអស់កុំឲ្យគេមើងងាយអរគុណច្រើន Bye bye, love you ពុកម៉ែបងប្អូនអាច comment កាហ៊ីយ៉ាងទីបានតាមរយៈ Facebook Page យ៉ាងទីកម្ពុជា